លីអូមៀបើត្រវឹងសូមកុំបើកបងបែកញើសធ្វើឲ្យអ្នកស្រីទឹកនឹងបាត់បង់ចិត្តរ៉ែសូមញ៉ាំ Sponsor Sponsor មិនខោចការស្រីទឹកបំពេញចិត្តរ៉ែតែបាត់បង់យ៉ាងឆាប់រហ័សតាមដល់